បងប្អូនជាទីមេពសួរពុកម៉ែបងប្អូនទាំងអគ្នាស្វាគមន៍ប្រិមិត្តមកកាន់ Channel เฮាសັດធូបាទថ្ងៃនេះយើងមានវីដេអូថ្មីមួយទៀតហើយដើម្បីមកចែកជូនពុកម៉ែបងប្អូនទាំងអគ្នាទស្សនាតើលើកមកឲ្យរងចាំយូរយើងចូលទៅតាមដានទាំងអគ្នាមិនសំសោះលើមុខទស្សនិកជនผ่านខ្ញុំសង់រឿងមមណាស់ដល់នៅក្រៅឆាកវិញស្រាប់តែទម្លៀកអារម្មណ៍ថាបាទកម្មវិធីលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី4បានឈានដល់វគ្គ Live Show សប្តាហ៍ទី5 កាលពីយប់ថ្ងៃទី14ខែសីហាឆ្នាំ2022ជាមួយនឹងពេទ្យជនពេខនារីចំនួន9រូបបានបង្រាយសម្បត្តិភាព dans ក្នុងចំណោមពេទ្យជនពេខនារីទាំង9រូបនោះមានតែពេទ្យជនពេខនារី6នាក់ប៉ុណ្ណោះដែលអាចឈានទៅវគ្គបន្តទៀតជាវគ្គពាក់កណ្ដាលប្រឡងក្នុងគណៈពេទ្យជន3នាក់ទៀតរួមមានផានគឹមសុងឡាចណុចនិងលីប៊ីលី ត្រូវបានធ្លាក់ចេញពីកម្មវិធីទាំងសោចស្ដាយដោយសារតែសាសាសម្លេងគ្រប់គ្រងពីទស្សនវិជនតៃជាងប៉េកជនប៉ៃខានារី6អ្នកផ្សេងទៀតនោះបាទក្រោយពីដឹងលទ្ធផលថាខ្លួនធ្លាក់ហើយនោះប៉េកជន lain noch និង libili មានការសោចស្ដាយខ្លាំងណាស់បានត្រឹមបង្ហូរទឹកភ្នែកនៅលើឆាកតន្ត្រីដ៏អស្ចារមួយនេះជាមួយនឹងការពោព្គអរគុណដល់អ្នកគ្រប់គ្រងនិងជួយជ្រុំជ្រែងខ្លួនក៏លោកមកនោះ បាននៅ লাই បកជនផានគឹមសុងវិញនៅលើឆាកដ៏អស្ចារ្យមួយនេះនោះគេមិនបានមង្ហោទឹកភ្នែកសំបីបន្តិចដោយមើលទៅពិតជារងមមมันដូចតឹងបတ်ចម្រៀងដែលលោកបកស្រាយយ៉ាងពិរោះទឹកភ្នែកអ្នកស្រ ாய் នោះទេនៅពីក្រោយឆាកវិញมันដូចនេះឡើយ ជាស្ដីនៅយុបរំលងអត្រាតឈានចូលថ្ងៃទី15ខែសីហាឆ្នាំ2022ផានគឹមសុងបានចេញរំលែកវីដេអូជម្រៀងទឹកផ្នែកអ្នកស្រែដែលលោកបានបកស្រាយការពីយុបឲ្យពលពាកទាំងទឹកផ្នែកថាមិនមែនទឹកផ្នែកអ្នកស្រែទេគឺទឹកផ្នែកផានគឹមសុងដែលធ្លាក់ បាទបន្តពេលលើនេះនៅរសៀលថ្ងៃដដែលបតិជនដែលជាប់ top 3កាលពីសប្តាហ៍មុននោះនេះបានធ្វើការសំតោចំពោះអ្នកគាំទ្រថាសំតោពុកម៉ែបងប្អូនទាំងអស់ដែលខ្ញុំមិនអាចឈានជើងទៅកាន់វគ្គបគ្គណាពេញប្រត់បានដែលខ្ញុំធ្វើឲ្យពុកម៉ែបងប្អូនខកបំណងអរគុណខ្លាំងណាស់ពីសំណាក់ពុកម៉ែបងប្អូនដែលតែងតែស្រឡាញ់និងគាំទ្ររូបប្អូនផានគឹមសុងរហូតមក បាទគូបញ្ជាក់ផងដែរថាបតិជនដែលធ្លាក់ទាំង3រូបកាលពីយុបថ្ងៃទី14ខែសីហានោះបតិជនក្រុមទី2ដែលបកស្រាយចម្រៀងជាមួយគ្នាបានយ៉ាងល្អនិងព្រោះក្នុងប័ណ្ណចម្រៀងមួយប័ណ្ណមានចំណងជើងថាខោចៅថ្មី5ដែលជាប័ណ្ណទី2របស់ពួកគេក្នុងការបង្ហាញសមត្ថភាពតែគូឲ្យស្តាយពួកគេត្រូវដឹកដៃគ្នាទៅផ្ទះវិញទាំងសោកស្តាយ បាទអញ្ចឹងសម្រាប់វីដេអូនេះយើងមានប៉ុណ្ណឹងដើម្បីមកចែកជូនពុកម៉ែបងប្អូនទាំងអង្គទស្សនាហើយបើសិនជាមានកំហុសខកឆ្គងត្រង់ចំណុចណាមួយក៏សូមខន្តីអភ័យទោសផងសូមកុំភ្លេចជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តទៀតបាទសូមអរគុណ